អូយងាប់ឯងមើលដើម7ខ្ពស់ម្លឹងម្លឹងខ្ញុំឡើងបេះមិនកើត ប៉ុណ្្នឹងឡើងមិនរួចមិនបាច់ធ្វើប្រុសហេ ឯងតែអញ្ចឹងអីឯងហើយបេះដើម7ណាមិនបេះបេះដើម7ហ្នឹង អឺមែនទៅឡើងលឿនណា អូយឡើងរួចសោះ ឡើងរួចមែន ហ្នឹងឯងក្មួយឡើងរួច ខ្ញុំបេះឲ្យ អឺបេះក្មួយបេះ ឲ្យតែ5000ណា 5000ក៏បានដែរមកឡើងឡើងតែប៉ុណ្ណេះធូរមិនបាច់ពិបាកឡើងឡើងក្មួយឡើង ហេ5000ហើយទិញនៅផ្សារតែ500នេះមិនបាច់បេះ អឺមែនមកក្មួយមិនបាច់បេះទៅពូឡើងខ្លួនឯងវិញទៅម៉ែវារុញ អូយឯងណា ប្រឹងពេកហ្នឹងណាមករុញទៀតមក អូស្អីតែមិនចាស់អស់សោះ អូយលើកនេះអស់ហើយមក អូយមិនបាច់ទេមកទៅផ្ទះអូត្រង់នេះឯងត្រង់នេះមកខាងនេះម្ដងខាងនេះម្ដងអូយឯងក៏ពិតជាស្រឡាញ់ខ្ញុំមែនខ្ញុំប្រើឯងបានតាមចិត្តត្មងមកខាងនេះអ្នកម៉េងអ្នកម៉េងអូចាអ្នកម៉ាលី សំមិញអ្នកម៉េងមានដឹងរឿងមួយអត់ ដឹងរឿងអីនេះ ចោលប្លន់ស៊ីអូ ដឹងតានេះមិនគួរកើតរឿងអញ្ចឹងក្នុងភូមិយើងសោះ ភូមិយើងពីដើមមិនដែលមានចោលសោះដល់តែឥឡូវមានចោលអីណាតែមានចោលរោគចិត្តចោលប្លន់ចោលអីអូយ ដល់ពេកចឹងទៅខ្ញុំខ្លាចដល់ឯនេះ ឥឡូវខ្ញុំសួរឯងមួយ សួរអី ចោលហើយនឹងស៊ីអូខ្លាចមួយណាជាង ខ្លាចស៊ីអូជាងនឹងឯង មកឯនោះ មកទាំងព្រឹកណហើយនាំប៉ូលីសមកទៀតចាប់អ្នកណានឹង ចាប់ឯងនឹងជាពាក់លុយគេមិនសង ប៉ុន អេមិញឃើញកុយនឹងតើឥឡូវបាត់តាណាអស់លី ពូនអស់ហើយដឹងចូលទៅរកមើលមើល គេមកតាក់យើងអត់ឯង មិនដឹងពូនោះ ហើយធ្វើស្អីនឹងពូមីង អើយហើយធ្វើស្អីហ្នឹង ជុង អូយ ពូមីងនៅផ្ទះហ្នឹងពូមីងនៅផ្ទះអត់ អត់នៅទេ ណែហើយអីទៅប្រាប់គេទៅអី ប្រាប់ថាយើងអត់នៅទៅគេទៅវិញ ចឹងហ៎ អឺ លោកស៊ីអូយអត់មានអ្នកនៅទេទៅវិញទៅ លឺសលេងមកពីខាងណោ តោះតោះតោះអញ្ជើញទៅមើលលោកប៉ូលីស បាទ ទេលឺសលេងមនុស្សចេញពីនឹងតែមនុស្សរត់ពូនទៅដល់ណាអស់ចេះ អូនៅនេះស ហេពូនប៉ុណ្ណឹងឯងរកឃើញទៀតលោក ហើយរកពួកខ្ញុំមានការអីលោក ខ្ញុំគ្មានរឿងជាមួយទេតែលោកប៉ូលីសមាន អេលោកលីមានរឿងអីខ្ញុំមិនជល់មើលទេណា សូមជើញមីងឡើងមកខ្ញុំមានរឿងចង់សួរ ចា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  ហ្នឹងហើយលោកប៉ូលីសមីងហ្នឹងហើយកំពូលខ្ចីលុយមិនសងចាប់ដាក់គុកទៅ អេយើងសម្រួលគ្នាទៅអីលោកក្មួយស៊ីអូ ខ្ញុំគ្មានរឿងអីត្រូវសម្រួលមីងទេមានតែគុក ចាំមកមីងចាប់គុកទៅមានអ្នកណារលុយសងលោកក្មួយស៊ីអូឯងសម្រួលគ្នាទៅយើងខ្មែរដូចគ្នា ចង់និយាយរទេម៉ោមសំមិញឡើងកាចដំបងដេញវាយខ្ញុំឲ្យថ្ងៃនេះក៏ស្លូតម៉េះ គេយល់មុខលោកប៉ូលីសចាមិនគេស្លូត បាទបើយល់មកខ្ញុំចឹងខ្ញុំសុំសួរអ្នកមីងមួយ អេសួរ5ក៏បានដែរលោកប៉ូលីសតែកុំចាប់ខ្ញុំដាក់គុកណា កុំបាច់មកសោកបានលោកប៉ូលីសត្រូវតែចាប់ដាក់គុក អេឥឡូវអញ្ចេះបើចង់ចាប់ដាក់គុកចាប់ដៃខ្ញុំ ហ្នឹងហើយ វ៉េអេសួរមកលោកប៉ូលីសសួរមក មីងមានដឹងរឿងក្តីប្រសងមិញហ៎ ដឹងតើលោកប៉ូលីសគេគ្រប់គ្នាខ្លាចរអាវា តើអ្នកមីងមានសង្ស័យអ្នកណាម្នាក់ទេ អឺអត់ដឹងទេលោកប៉ូលីសខ្ញុំមិនដឹងទេបើខ្ញុំដឹងក៏ខ្ញុំមិននិយាយប្រាប់ដែរខ្ញុំខ្លាចគេធ្វើបាប មិនអីទេបើអ្នកមីងដឹងសូមរាយការណ៍ប្រាប់ខ្ញុំជាសម្ងាត់មក អេចាលោកប៉ូលីស បាទអញ្ចឹងខ្ញុំសូមជម្រាបលាអ្នកមីង អេចាចាចា គាត់នៅផ្ទះអត់ទេនេះវាបាត់ឯហ្នឹង ហៅសិនមើល មីងមីងណាមីងនៅផ្ទះអត់មីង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 នៅផ្ទះអត់មីងមីង គ្រូ អូពូជម្រាបសួរ គ្រូរកខ្ញុំមែនទេ អឺខ្ញុំអត់បានមករកពូផងខ្ញុំមករកប្រពន្ធពូប្រពន្ធពូនៅផ្ទះអត់ ប្រពន្ធពូទៅផ្សារបាត់ហើយ អញ្ចឹងបើប្រពន្ធពូអត់នៅផ្ទះខ្ញុំទៅឯណាជម្រាបលាពូ ទៅហ៎ ចូលហូបទៅមួយកែវសិនទៅនេះគ្រូ អត់អីទេពូអត់អីទេខ្ញុំអត់ឃ្លានទេទោះឃ្លានក៏មិនហ៊ានចូលដែរ គ្នាឯងសោះ ជំរាបសួរអ្នកមីង ចាលើកដៃថ្មីព្រះហើយយកលុយមកខ្ញុំអ្នកគ្រូ ចាអត់ទេគឺខ្ញុំមានរឿងខ្លះៗចង់មកសួរអ្នកមីង រឿងអីដែរខ្ញុំរីករាយនឹងប្រាប់ ខ្ញុំចង់សួររឿងប្តីអ្នកមីង សួររឿងប្តីខ្ញុំសួររឿងអី ប្តីអ្នកមីងមានញៀនលបែងឬក៏សេពគ្រឿងញៀនអីទេ អត់ទេប្តីខ្ញុំអត់ចេះលេងលបែងទេតែបើខ្ញុំស្ទាត់ជំនាញហ្មងអ្នកគ្រូចង់លេងស៊ីកតុកមួយខ្ញុំអីមុខអ្នកគ្រូខ្ញុំឲ្យស្បៃ អូអត់ទេអ្នកមីងហើយចុះប្តីអ្នកមីងមានប្រពន្ធចុងឬក៏ស្រីលួចលាក់អីទេ អូសាក់ទៅលួចមានស្រីមកបើខ្ញុំមិនចិញ្ច្រាំដូចសាច់ជ្រុងអញ្ចឹងអេហើយមិនសុកសុកអ្នកគ្រូសួររឿងទាំងអស់នេះអញ្ចឹង អខ្ញុំសួរអ្នកមីងដើម្បីបំពេញឯកសារដើម្បីយកលុយថ្មីឲ្យអ្នកមីងហ្នឹងណា អូចា អញ្ចឹងជម្រាបលាអ្នកមីង ចាឲ្យលឿនលឿនមកអ្នកគ្រូ ចាចា នឹងមិនមែនធ្វើនឹងនួន ចាហ្នឹងហើយ ងាប់មុខមិនបានមួយចំណិតរោមគូតយើងផងនឹងយាយ អេស្អីហ្នឹងពួកនឹងបាយសាច់អស់នេះហើយមកធ្វើអីហ្នឹង មកធ្វើកញ្ចក់ក្រាញ់ហៅមកធ្វើកញ្ចក់អីមក ណែធ្វើកញ្ចក់មិនកាន់ដៃ ដៃស្រីយើងមិនកាន់ទេវាឆ្អាប បងមិនកាន់យើងមិនឲ្យលុយទេទេ អូអូយកាន់ក៏បានដែរអូយមិនចង់ទេហ่า ណែអ្នកនួនណាឯណាប្តីអ្នកឯងហ៎ ហើយសួររកប្តីខ្ញុំទៅអី ខ្ញុំឮគេថាប្តីអ្នកឯងស្អាត អូនិយាយរឿងប្តីដូចបាត់ដែរណែធ្វើកញ្ចក់រឿងឡើងអានទៅរកប្តី ចា អេអេតិចតិចមើល ហាចុយចង់បានលឿនអីនៅស្ងៀម អើតិចតិចតិចអើជឺឯង អឺហ៎ ហើយខ្សឹបខ្សៀស្អីហ្នឹង អឺគ្មានអីទេគ្មានអីទេ តបែ7ឲ្យខ្ញុំមកសឡមើល បាទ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  អូយអាកាសធាតុក្តៅដល់ហើយនេះហើយផឹកទឹកចង់អស់មួយពីថ្ងៃក៏នៅតែមិនឆ្អែតផងនេះឲ្យវាអូយឲ្យវា ហើយមានការអីពុនម្លាញ់ ណែទៅទិញទឹកអីចាក់ចាក់ឲ្យខ្ញុំមួយកែវមក ហើយប្រព័ន្ធហ្នឹងទិញស្អីបាន ទិញទឹកហ្វាហ្វាកែវបាន2កំប៉ុងណាឲ្យវាណែទៅទិញមកយកតែចាក់ចាក់ អូខេពុនណាប់ ចាប់ដីឡាញ់ទេឲ្យវាទៅអីកយូម៉េះ មកហើយមកហើយល្អម្លេះ ហីមិនឲ្យល្អម៉េចអាមនុស្សស្រែកទឹកដល់ចង់ខាស់កអី ណែឯងយកទឹកហ្វាហ្វាកូឡាខ្ញុំយកទឹកហ្វាហ្វានេះខៀវ អឺតិចដល់បេះដូងហើយឆ្ងាញ់ទៀតឆ្ងាញ់ញ៉ាំលឿនឡើងទៅអូវាបញ្ញាប់អ៊ុតមើលរង្វាន់ អត់ត្រូវផង ហ៎ឲ្យវាអីគេគេ1សែនរៀល ហាត្រូវរង្វាន់1សែនរៀល យេយេ គឺរង្វាន់1សែនរៀល 3000រង្វាន់គឺមានតែហ្វាហ្វាសែនរៀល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  ខ្ញុំលឺហោអី1សែនរៀលមិញហ៎ នេះខ្ញុំត្រូវរង្វាន់ពីទឹកហ្វាហ្វាកៅ1សែនរៀលនេះ អូត្រូវរង្វាន់មែនតើត្រូវរង្វាន់មែននេះខ្ញុំញ៉ាំមិនដែលត្រូវសោះ អូយអ្នកអើយទៅទិញញ៉ាំទៀត តោះទៅទិញទៀត អឺតែសែនរៀលសែនរៀលសែនរៀល តារោមក្រែងលោសពវត្ថុអ្វីដែលអាចធ្វើជាភ័ស្តុតាងបានណា រយគេបង រោភ័ស្តុតាង មិនរយខ្ញុំឡើងថាណាគេអ្នកលួចលុយហ្នឹង អ្នកណាគេណាគេប្រាប់ពូមើលប្រាប់ពូមើល 5000 5000អីនេះយក10000បណ្ដោយអូនេះ20000បណ្ដោយមិនបាច់អាប់ទេប្រាប់ពូមើលប្រាប់ពូមើលអ្នកណាគេ មានណាគេក្រៅពីចោលឯង អូចោចោចោអេគេដឹងថាចោហើយប៉ុន្តែឈ្មោះអី កិត្តខ្លួនឯងទៅ អើយអស់20000ទៅទេហ៎មករមើលទៀតនីលកានីលកាអឺបោះណាគេហ្នឹងឬក៏បោះជនល្មើសទៅដឹងតោះយុទ្ធសួរលោកភូមិក្រែងលោគាត់ស្គាល់ថាជារបស់ពីណាគេ អេឆាប់ឆាប់នាឡិការបស់ខ្ញុំតាខ្ញុំបេះស្ដៅព្រឹកមិញវាជ្រុះអរគុណច្រើន អាប៉ែនេះគួរឲ្យសង្ស័យ តោះតាមដាន តោះ ល្មិញចេះ CO2 នេះ ទៅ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  បោចស្មៅ បោចស្មៅកោយើងនៅផ្ទះអត់មានអីស៊ីទេបោចស្មៅ នំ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  ហើយនំឬខោយល់បង អូភ្លេចភ្លេចបងភ្លេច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 ហ៊ីបាយមើលខ្ញុំចឹងខ្ញុំនំមិនចេញ អូ 7 7 7 7 7អឺអែបាប់ អឺ ហឹម បាត់ត្រាបាក់ អា អា ហឹមហឹមទៅណាបាត់លឿនណា ទៅ ហឹម ពលខ្ពស់ចឹងឯងឡើងមិនរួចមកបើមកប្រពន្ធណាណីមីងខ្ញុំបែរឲ្យអូឡើងក្មួយឡើង5000អូយមិនបាច់ទេទៅវិញតាទៅមីឯងខ្លាចទេអត់ខ្លាចទេទៅអូយខ្ពស់ចាញ់ឡើងមិនរួច